ាទមានសួរអូនទាំងអស់គ្នាផងដែរបាទស្ដីអត់ទៅលើចាបាទកាចប់នេះបន្តិចបាទចាមិញដែរជក់រួមភ្លេចដាក់លើកម៉ៃច្រៀងឬសំឡេងទៀតអើទេមកតែសាអាលឺសអើអ្នកមកតែសាមកឬកាណបេរខាន់ទីគូច្រៀងល្អកូនស័កសមហ្នឹងតាមបទហ្នឹងក្មួយច្រៀងគឺល្អដោយសារបទហ្នឹងខាងប្រទេសគុយបាបាត់ហ្នឹងអូដឹងទៀតចាហើយដឹងប្រទេសគុយបាមុខដូចវាអូនឯងជាពេកដុល្លារហ្នឹងអញ្ចឹងមាត់មាត់រៀងរីករីកដូចគ្នាចាមាត់ហ្នឹងធំធម្មជាតិឬគិតតំទួលលើភ្លឺស្រែរៀងរីកអញ្ចឹងមិនអូនឬក៏ដោយសារតែថតដូចកប្លែងនោះគេគុំក្នុងកុយបាបាទនិយាយមកមកអូនរីកធម្មជាតិអីកូន original អូ original ប្រអប់មាត់ហ្នឹងកូនចាហើយគឺថារួមគឺអត់ខ្វល់ទេកូនណោះអូនមួយទូនពាក់អាវបកង់គឺរួមមិនខ្វល់ដូចឆក់ខ្សែភ្លើងអញ្ចឹងឆក់អីចង់ឆក់អីឆក់ទៅសំខាន់ខ្ញុំចង់រួមឃើញ3នាក់គេកូនខាងនេះ3នាក់នេះគេរួមគេមើលគ្នាអញ្ចឹងណាដល់ទឹកអាវបកង់មើលទៅស្ដាយស្ដាយអាវបកង់ទឹកអាវបកង់គាត់រួមភ្នែកគាត់មើលគាត់ខ្លួនគាត់ម្នាក់ឯងហ្មងអត់មានខ្វល់អរលិនរលិនធ្វើស្ដាយណោះអកូនឈ្មោះអីកូនចាសុនត្រាអាយុប៉ុន្មានកូនសុនត្រាសុនត្រាឡានឯងឈ្មោះអីកូនសុនត្រាសុនត្រាសុនត្រាអាយុ9ឯងមកវិញលើសោធុនត្រាឡានហ្នឹងណា9ឆ្នាំកូនឯងចាហើយចាស់មែនហើយក៏បង្អាប់ក្មេងចឹងបងឯងអត់ចិត្តទេពេកស្អាតចេញតម្រងមកដូចមនុស្សចាស់គេក៏គេមិនដាច់សាគាត់គេថាដូចកំមុំមែនទេគាត់អត់ដែងល្អគាត់អត់ក្មេងក៏មករបៀបប្រអាប់ក្មេងហ្នឹងក្មេងអន់ចិត្តប្រយ័ត្នក្មេងគប់បែកក្បាលទេខ្ញុំខ្ញុំស្រឡាញ់គាត់នេះជាងគេនិយាយទៅស្រឡាញ់គាត់ណាក៏គេដូចគេទៅម៉េចទៅម៉េចបាទខ្លួនគេទៅហើយក៏ឡើងរឹងហើយកូនឯងថៃបានអញ្ចឹងប្រឹងហ៎និយាយតិចមកកូនអត់ផងក្នុង Facebook ចំណាក់សុរិយណាមើលទៅតិចមើលមិញអញ្ញាក់តិចមើលញាក់មិញយូយូយូចានិយាយទៅបងប្អូនចាគឺក្រុមបងរតនវិបុលហ្នឹងចាគឺយើងល្បីតាម Facebook មែនតើហើយការដែលគាត់លេងគឺមានទាំងការអប់រំមានទាំងកំប្លែងចាហើយមើលទៅគឺស័កសមព្រោះគាត់សម្ដែងសមសមចាហើយនឹកឃើញមិនបានបើថតជាคลิปដំបូងគេដែរបើអ្នកណាជាអ្នកចាប់ដើមពូពូគាត់ឲ្យចឹងហ៎ពូបុលហ្នឹងហ៎ចាចាំអូនអូនទាំង1 2 3 4 5អ្នកហ្នឹងត្រូវជាអ្វីនឹងគ្នាជាមិត្តភក្តិជាបងប្អូនអ្នកជិតខាងបានមកឃើញធ្វើការមួយគ្នាអូនជាបងប្អូនជីដូន1ជីដូន1ទាំងអស់គ្នាហ្នឹងបាទមានអ្នកបកកើតអត់ទេមានមានបកកើតចាំគេថាអូមានអ្នកបកកើតមានមាននឹងមានអ្នកបកកើតចាំនិយាយថាណាបកកើតអូន2អ្នកបងបកកើតបកកើតអូនឈ្មោះអីខ្ញុំឈ្មោះវិរៈតែពូហៅអាតុងអូរៀងអាតុងចុះឮពណ៌មានខណៈថាអូនបងប្អូនជិរុំមួយមួយរូលីនម៉ែម៉ែនេះក៏ដូចបុកដូចក្មួយស្រីខ្ញុំអញ្ចឹងចុះពីអ្នកបង្កើតទៅអូនខាងនេះជិរុំមួយខាងនេះជិរុំមួយជិរុំមួយបាទចុះនិយាយតាខាងបងវិបុលបងប្អូនប្រមាណអ្នកអាច12អ្នកអីទេបើតែមើលមួយច្រើនប្រមាណអ្នកដែរ12អូ12ម៉ាឡូម៉ាឡូម៉ាឡូខ្ញុំបង្កើតទេម៉ាឡូទៅឡូគេបងហើយចូលក្មួយទាំងអស់គ្នាពេលដែលដូចថាបានលេងសិល្បៈលេងអីចឹងមានផ្លេចការរៀនសូត្រអីទេក្មួយរៀនតើកំតើក្មួយបោះអាពាកតើហ្នឹងរៀនតែហ្មងរៀនចាហើយសិល្បៈនេះគ្រាន់តែពេលណាក្មួយឆ្លៀតពីពេលទំនេរពីការសិក្សាណាក្មួយណាត្រូវប្រឹងប្រែងការរៀនសូត្រពីព្រោះប្រទេសយើងឥឡូវកំពុងតែរីកចម្រើនហើយត្រូវការអ្នកចេះដឹងច្រើនជាពិសេសត្រូវការមានសញ្ញាបត្រពេលដែលក្មួយទៅធ្វើការអីគេត្រូវការសញ្ញាបត្ររបស់ខ្មែរយើងណាក្មួយណាទោះបីចេះភាសាអីក៏ដោយត្រូវការសញ្ញាបត្រនិងអក្សររបស់ខ្មែរយើងហើយបានច្បាស់តិចណាក្មួយណាប្រឹងរៀនប្រឹងហ៎រៀនឲ្យបានច្រើនណាក៏ដូចក្បាច់ដូចពុំមីកុំឲ្យទៅខ្មែរពូសូមកោតសរសើរការសម្ដែងរបស់ក្មួយទាំងអស់ដែលបានមើលឃើញគ្រប់ឃ្លីបណាជាពិសេសសរសើរដល់អ្នកដឹកនាំចេះណាស់ចេះកងគៀសិតតបងប្អូនចរូនមួយអត់មានបាត់រួយបរៀលទៅណានេះនេះមិនបាច់កងត្រានិយាយត្រង់ចាគ្រូសាស្ត្រយើងបាក់ណែអូនឯងកុំនិយាយចឹងណាមិនកងត្រាពេលណាតែអត់ទាន់ល្បីទេណាតែល្បីហើយត្រូវកងត្រាក្មួយក៏ទៅបាត់ចោលពូដែរតិចពូឲ្យ100នោះឲ្យ500យេពូលអីទេទៅនោះហើយយកលុយហើយវើមិនថាចឹងអង្គិតអើធំឡើងអូនចង់ធ្វើអីដែរគាត់អ្នកម្ដងអ្នកម្ដង
ធ្វើដោយបូរូលីនហេបាទចង់ខ្លាយយាយដែរអូនចង់ចង់ខ្លាយអីកូនចង់ខ្លាយជាតារាសម្ដែងអូតារាសម្ដែងតារាសម្ដែងចាចាអូនអូនតូចខ្ញុំចង់កើតជាតារាសម្ដែងចង់កើតស្អីទៀតខ្ញុំចង់កើតហើយខ្ញុំចង់កើតជាមនុស្សហើយកូនកូនថាចង់ខ្លាយជាចង់ខ្លាយជាកូនកូនកូនកើតហើយហើយកើតហើយហើយចង់ខ្លាយជាអីកូនខ្លាយជាអីខ្លាយជាអីជាតារាជាតារាកំផ្លែងតារាអីគេកំផ្លែងតារាអីមានកំផ្លែងមកខ្លួនឯងហ្នឹងមានតែកំផ្លែងហ្នឹងអើយតារាសម្ដែងតារាសម្ដែងចាតែសម្ដែងកំផ្លែងហើយជាប៉ែដុល្លារនោះនេះដឹងក្មួយនេះមិនប្រាក់ដឹងអ្នកលេងស៊ីអើគនាចង់ខ្លាយជាអីចង់ខ្លាយជាអ្នកសម្ដែងអ្នកសម្ដែងដែរចេះច្រៀងនេះកូនមាត់ធំចឹងច្រៀងព្រោះអូកូនចេះចង់ខ្លាយជាអីដែរកូនគ្រាជាអូតូចង់ខ្លាយជាតារាចង់ខ្លាយជាតារាតារាសម្ដែងហើយចាំបាច់ដាក់ថែមយាយពីពីធួតអីចាំកូនកាលណាឈ្មោះអីកូនឈ្មោះអីឈ្មោះយ៉ាយ៉ាយ៉ាធំឡើងចង់ធ្វើអីកូនតារាសម្ដែងតារាសម្ដែងអើឥឡូវឥឡូវហុចហុចមីក្រូឲ្យយប៉ែអ្នកដុល្លារនេះតិចមកយប៉ែចេះច្រៀងហ្នឹងយប៉ែអត់អូយអត់គាត់អត់ហ្នឹងក្បាលចង់គ្របមាត់អត់ចង់មាត់ចង់គ្របក្បាលឯងអត់ឥឡូវសួរអូនវិញពេលបងគាត់និយាយលេងផាអូនយើងខឹងអត់ខឹងឯងខឹងឯងកូនអត់ខឹងទេព្រោះគាត់ដូចខ្ញុំដែរដូចខ្ញុំអត់ម៉េចកូនដូចមិនទៅដាក់កំផ្លែងមួយបង្តក់មកប្រើមើលអត់ដែរតួធ្វើម៉ាយកូនណានេះតើដូចម៉េចកូនដូចម៉េចចង់និយាយចង់និយាយថាគេនិយាយច្រើនតោះតែបែកបពុះមាត់ដូចចង់សិតតែអ្នកចង់ឲ្យចារាសម្ដែងនៅសម្ដែងបន្តិចថាអូនដាក់តួអូនធ្វើធ្វើយាយបោះបង្តក់ចាបង្តក់ចៅកំមុំនេះយាយឲ្យបដៅចៅអីចឹងក៏បានដែរតោះតាមចិត្តតោះយាយយាយយាយឲ្យចៅស្រីព្រោះថាចៅនឹងនិយាយច្រើនពេកនិយាយលឺលឺខ្មាស់តែគេក៏ប្រកាន់បង្តក់ចាចិត្តថានៅផ្ទះមកមកបរៀនវិញអ្នកចៅជប់យាយបាទខាងក្រោយតិចអូនចាតិចបានគេឲ្យដើរតួហើយយាយដែរថាដែរយាយវាដែរបើចៅយើងថាណាអាបរៀននឹងមាត់ច្រើនណាស់យាយឯងបដៅចៅតិចតោះតោះតលេងអើចៅឯងពេលទៅរៀនក៏និយាយច្រើនតែគេពេកតប៉ែតាមពិតណាខ្ញុំអត់ចង់និយាយច្រើនទេតែខ្ញុំទៅប្រាប់ម៉ែម៉ែថាម៉ែខ្ញុំអត់ចង់និយាយច្រើនណាគេថាខ្ញុំទៅប៉ែគ្រប់គ្នាអើកូនឯងម៉ែមិនសូវចេះនិយាយទេតែនេះកូនឯងទៅប៉ែកាត់ទៅនិយាយកូនឯងថាខ្ញុំនឹងកាត់ទៅយាយឯងនឹងទៅប៉ែដូចគ្នាទៅយាយដូចមិនសូវទៅប៉ែទេយាយឯងសូវទៅប៉ែមកយាយឯងចាស់ហើយភ្លេចកាយឯងនៅក្មេងទៅប៉ែច្រើនអត់បានតាហ្នឹងឯងកាត់តាម៉ែចៅឯងទៅដឹងហ៎កាត់តាម៉ែចៅតឯងទៅម៉ែខ្ញុំហ្នឹងត្រូវកូនជាឯងហ្នឹងហ៎និយាយថាចៃទៅប៉ែពាក្យហ្នឹងចង់និយាយយូរតាមពិតចង់ជេរខ្ញុំរមងនេះចង់និយាយយូរពាក្យហ្នឹងតែនិយាយវាកុំចោតចៅចឹងចរិតចៅយើងវាពីដើមចឹងហើយអស់វាទៅតាមរដៅទៅស្អីហ្នឹងអីគេតាមកជួយជំនួសជួយគេឲ្យសម្ដែងសោះលោកចង់ខ្លាចជារាសម្ដែងដែរខ្លាចខ្លាចចៅឲ្យនិយាយខ្ញៅគ្នាតាមកជំនួសអរគុណច្រើនបានហើយណាកូនតូនចាចាចាអរគុណទាំងអស់គ្នាបាទគុណអរគុណបាទជួបគ្នានៅវគ្គក្រោយជាបន្តបាទខ្ញុំនឹងទៅលេងទៅកផ្លែងចាបាទវគ្គក្រោយជួបគ្នាជាបន្តពេញជឿដល់វគ្គ4អញ្ញាសម្រាប់វិភ្លែសិនហើយគ្នាកំពុងតែទស្សនាកម្មវិធីពេញចិត្តឬអត់វគ្គ4របស់ MyTV ដែលបន្តទៀតយើងនឹងមានភាពសប្បាយរីករាយក៏ដូចជាយើងមានការចូលរួមពីបងប្រុសអ្នកដែលជាអ្នកនិពន្ធនៅបទចម្រៀងគេហៅថា Original Song ចា៎បាទចា៎មានកម្រងទៅជាតារាចម្រៀងដែលជាបទចម្រៀង 100% និពន្ធថាមិននិពន្ធឲ្យខ្លួនឯងគេនិពន្ធឲ្យខ្លះទៅជាអ្នកចម្រៀងគេអូមានថ្ងៃគេលោកការប្តីឲ្យទៅអ្នកចម្រៀងអីអត់ទេអូតាមថាលេងឯងខ្ញុំលើថាតាបកាយនិយាយចឹងមិនចំនួនតំណែងមានយោយការប្រៃហើយបាសនាទៅណាដល់តែមើលចេញកសែតចេញលក់អស់ជាអាចារ្យមួយព្រមនេះបើសិនជាពូព្រមម៉ែឲ្យមិញយកព្រមទទួលខ្ញុំយកធ្វើសោះខ្ញុំព្រមរៀនដាក់ចិត្តដាក់កាយដាក់ខ្លួនជូនគាត់បាទរៀនចាបាទអរគុណបាទសូមជួយជាមួយបាទបងប្រុសដែលជាសមាជិកមរុនៅក្នុងក្រុម OK Boy បាទដែលជាបេក្ខជនប្រកួតនៅក្នុងកម្មវិធីពេញជ្រើសអរវគ្គ1របស់យើងឥឡូវគាត់មានបទចម្រៀងបាទ Original របស់គាត់ទស្សនាអ្នកគ្នាI'm
chưa bông tới bông ớt chơi xa và chưa bông tới bông ớt chơi bạp xa rồi lánh bông tới thả bó mình tới ná cứ nơi các bài ta điểm rạp đó lời ôn ớt hiếm con ta đau chưa bông tới bông ớt chơi liền là phanh chưa bông tới bông ớt chơi không sai và sổ lành bông mình ai ôn chăm bánh mình ai ôn đời mình nghe anh nát nóng ôn cổ bê vê liền bông mình đã có một sợi đèn ở đây ôn tê ta đừng tiếc nguồn phật chìm miên môn này nạch mũi cổ lòng chương vây sổ lộn lòng đánh tê ta hẹt vầy tới sổ miếng mê đừng tê thả bông đi lông này vì ní bông trắng đi dây phía trên phía nóng chân cả phật chật bông sen sổ lành rút sợi bông trắng đừng tha ôn kết giang na tư phí xây bông trắng lưu phía ôn ni ấy tha ôn sát sát chưa bông tới bông ớt chê xa ba chưa bông tới bông ớt chê ba xa sổ lãnh bông tới tha bố mình tư na cứ nơi các bài ta điểm rạp đó lại ôn ở phim con cơ đai chưa bông tới bông ớt chê liên lập bánh chưa bông tới bông ớt chê bông sai sở lành bông mình ai ôn chăm bánh mình ai ôn em nè anh thật nằm ôn cổ bê vê liền miền đấng khuôn đại tê miền mê ôn phơ ai bông nì lung snai ôn hai mình đấng thơ giang na rừng sở chỉ ba vô phì cái đấy snai ha môi nì lai mê ta bông phong lai bạc mi rụng xây bông nâng rụng nơi đại phim ai cả lại mốc ta sài hà ta sò riêng ra prom ta tuôn ở cái đây sài hà mùi ni chưa bông tới bông ớt chê xa ba chưa bông tới bông ớt chê ba xa sò lánh bông tới thả bông mình tới na cứ nơi bài ta riêng ra đó lời ôn ở phim con cái đau chưa bông tới bông ớt chê liền là bánh chưa bông tới bông ớt chê bông sai rõ lành bông mình ai ôn chăm bánh mình ai ôn em nè anh thật nó ôn cổ bê vê liền mẹ rụp xây bông rụp nơi đại phim ai cả lại mốc ta sài hà ta sò điểm ra prom từ tua nơi cái đây sài hà mùi ni chưa bông tới bông ớt chê xa ba chưa bông tới bông ớt chê ba xa sò lanh bông tới thả bông mình tới na cứ bài ta điểm ra đó lại ôn ở phim con cái đá chưa bông tới bông ớt chê lên lớp bánh chưa bông tới bông ớt chè bông sai và gió lạnh bông ai ôm trăm bánh mình ai ôm em nè anh thân ăn lòng ôm cục bê vê li chưa bông tới bông mình cố hoang say chưa bông tới bông sai ôm lúc say bông hiền lẹ bông cục giang đang bay thay vì ta còn ôm cho nay vẫn đón được đây sẽ xóm ra bông chưa bông tới bông ớt chè miền say ôn chưa bông tới bông ăn vừa ba thay bông hiền là bông cột nhà nằm bay thay vì ta cùng ôm con nấy cái đây sẽ đạp bông miếng ni pho Yeah. ABP. Woo! Sông
chấm riêp xua tao mà vôn pro sợi sông chấm nai bê là mà stop bắt mấy và thằng nhắm chiên tao mình tới sông bông con bạc căn ấy vừa đi chia bắt mấy vừa đặt snai con khăm ai sông chấm riêp xua tao mà vôn pro sợi sông chấm nai bê là mà stop bắt mấy và thằng nhắm chiên tao mình tới sông bông con bạc căn ấy vừa đi chia bắt mấy vừa đặt snai con khăm ai cả nơi tin này nhung rồi nơi cả tin này pro tại tất đây này miệt pro vót à cha chỉ tất đây khá hả mình nuôi plan nè na và tháp vì sắc sông kiếm miền nam này đôi khay nè na co kịch hoạt nè na co kịch thả và vật thọ ra bọc mai được sâm bát với tế và ta miền chấm riêng ai dạy miền chấm riêng lên ca ôm bọc con đơn trai listen thật away hạ đại lục fan tụng áo chỉ kê đầm này bị đau ta miền chấm face có tay sâm lê rồi ngủ một thọ mà ta cứ thèm ăn đi hái sau bàn chai khơi tha và vật thọ ra bọc mai khi sâm bát đập lưới thua và sân ta fan khơi hái của con chỉ plug mình tới na sẽ là bạn miền này của bên đất tây lâm xa đôi chân em vui dưỡng các bạn biết bắt non tới na sâm cảm thấy khi nghe con chơi ra sao mình top bị đau ta sâm chấm riêng xua đầu mà vào on cross day sâm chấm nai bê là mà star bắt thay mà thằng nhắm chiêng thằng mình tới sâm bông con bạc căn ấy phụ nữ chia bắt thay vừa để snai để con khmai sâm chấm riêng xua đầu mà vào on cross day sâm chấm nai bê là mà star bắt thay mà thằng nhắm chiêng thằng mình tới sâm bông con bạc căn ấy phụ nữ chia bắt thay vừa để snai để con khmai yeah chuyện nghĩa mà phải chờ bọn dù vợ chôn pro sợi cho chất start dùng riêng hip hop là bay mình đai start dì kế mình đai start ai dạy sân để tha toàn cháu mình đai ai đâm lại sẽ là bà ra bó khả máy đang bố ran sân mày mê ta ai cầm lăng chết đó sẽ là bà pro sợi đâm bay lược đâm cán sẽ là bà ai thla thlay chỉ phải xe dù vợ chôn có đôi chữ dù vợ vây chuối lược đâm cán sẽ là bà ra bó khả máy ruộng tay khi nếu thái ai càng ta miên tâm lại bàn tay cười cho lóng ta về mình vào giáo ấy trông ta che to su tôi chỉ vất vào miền này cứ ta che riêng kết hai che bị cha ra na quam robot chiết chưa robot nè na tới thưa khuôn ái chiết tập bèn đó cha nằm với anh na con chiết đừng quan bật thoát đập lưỡi thà sông chấm riêng xua đâu mà vào on cross day sông chấm nai bê là mà stop bắt thay mà thằng nhắm chiêng tên mình tới sông mong con bạc cát ấy rồi này chia bắt thay mấy vừa ra xa đây con thay sông chấm riêng xua đâu mà vào on cross day sông chấm nai bê là mà stop bắt thay mà thằng nhắm chiêng tên mình tới sông mong con bạc cát ấy rồi này chia bắt thay mấy vừa ra xa đây con thay yeah yeah, tay đừng ngọt khá điên Phra sát bố rát đỏ chá Cùng đất cài sáy cơ bài cơ rách chân á Nì hơi chia sná đầy côn khám ai Hãy subscribe cho kênh Ghiền Mì Gõ ខ្ញុំរស់រន់ដាស់ខ្ញុំទៅសាលាដាស់ខ្ញុំតាំងពីម៉ោង6ព្រឹកដេញឲ្យតែងូតទឹកហើយតែញ៉ាំអាហារធ្វើអីតែមិនទៅចិត្តគាត់គាត់តែទៅហត់គាត់ហើយចាំពៀលឡូឡាឲ្យតែបានប្រាក់ខ្ញុំម្ដងម្ដងប្រាក់ទៅបបងក៏ប្រាក់គ្មានមេត្តាអារឿងលុយក៏មិនទៅធូរដែរសុំម្ដងគាត់ជេរសុំម្ដងគាត់ថាហើយញ៉ាំទៅចូលក្លឹបឬក៏ចូលសាលាហាមយកទៅចាយអីដែលវាអត់បានការចាយលុយឲ្យមានប្រយោជន៍កុំកុហកលោកប៉ាឯងដឹងទេថា
khiêm sẽ chôn.
ឲ្យលោកប៉ាឈឺក្បាលទោះខ្ញុំទៅណាក៏មិនបកបញ្ហាមិនទៅរករឿងគេមិនតែដើរបានស្ដាកូនប្រុសម្នាក់នេះគឺមិនធ្វើទេប៉ានៅអំពើពាលាតែសង្គមមិនត្រូវការបបឯងជាខ្ញុំពេលមិនខុសទេណាលួយត្រឹមស្ដាប់រឿងគុំកណាញ់ពេកប៉ាក៏ទៅតែដើរលេងជាតែប៉ៅសង្សាអូអត់តែពេលណាត់ជួបសង្សាខ្ញុំតែរកលេងដល់សាជាមួយប៉ាការងារខ្ញុំមិនទៅជួយធ្វើនៅផ្ទះទេស៊ីពិតជាឈឺអស់ចានៅផ្ទះឈឺសាច់ញូតទឹកភ្នាក់មក6ព្រឹកស្លៀកពាក់ទៅសាលាមិត្តភ័ក្ដិរួមទាំងអ្នកជិតខាងគេស្គាល់ចាញ់ថាខ្ញុំឈឺអស់ចាអត់តែពេលណាត់ជួបសង្សាខ្ញុំតែរកលេងដល់សាជាមួយប៉ាការងារខ្ញុំមិនទៅជួយធ្វើនៅផ្ទះទេស៊ីពិតជាឈឺអស់ចានៅផ្ទះឈឺសាច់ញូតទឹកភ្នាក់មក6ព្រឹកស្លៀកពាក់ទៅសាលាមិត្តភ័ក្ដិរួមទាំងអ្នកជិតខាងគេស្គាល់ចាញ់ថាខ្ញុំឈឺអស់ចាខ្ញុំនៅទួយក្រូចឆ្មាគាត់ជូនទៅសាលាអត់ដែរព្រួយភ័យអាពេលធំជិះទៅតែខ្លួនឯងម៉ូតូជិះឡើងហុយផ្សែងខ្មាស់គេពេញសាលាផ្លូវមួយខ្ញុំជិះទៅឯងសុទ្ធតែឡើងហុយផ្សែងចង់បួតសង្សាក្នុងថ្នាក់ខ្ញុំកុំខ្លាចចិត្តប៉ះពាល់ដល់មិត្តគេដែលខំសិក្សាម៉ោងរៀនចែកសិទ្ធិបពួកមកខាងអ្នកខំរៀនមកខាងអ្នកឡូឡាម្លោះខ្ញុំគឺមិនចេះខ្វល់រឿងឲ្យតែនៅចិត្តគ្នាក៏លោកគ្រូគវីក្បាលម៉ោងរៀនមិនទាន់បានប្រមាណខ្ញុំក៏រឹះរាន់ឆាប់មើលនាឡិកាបើគ្រូស្រួលម៉ោងនឹងវាដើរឆាប់តែបើតាគ្រូចាប់ម៉ោងនឹងវាដើរយូរម៉ោងរៀនខ្ញុំមិនទៅពូកែតែបើអើអង្គុយញ៉ៃខ្ញុំពូកែលេខ1ម៉ោងរៀនអន្តរជាតិសាខាតែបើថាពាក្យញ៉ៃចេញសិទ្ធិភាពបល័យតែបើថាសើអត់ទូរស័ព្ទមិនដែរបិទមិត្តភ័ក្ដិចិត្តណាស់លេងនំតាដើរលេងនំគ្នាទៅហាត់ប្រាណនំគ្នាស្ដាប់ភ្លេងឬក៏ញ៉ាំការ៉េមនៅក្បែរសាថ្មីតែមុននឹងចេញទៅទៅសុំលុយប៉ារៀបចំកាយវិការៀបចំសម្ដីតែបើគាត់សួរថាយកទៅធ្វើអីខ្ញុំត្រូវតែចេះនិយាយថាយកទៅរៀនគួរមុននឹងគាត់ឲ្យគាត់តែទៅទេស្ដាប់ខ្ញុំវល់អំពីក្បាលលឺហើយក៏ញ៉ាំគួរតែបើគាត់សប្បាយចិត្តខ្ញុំក៏សុំលុយជ្រួតហើយក៏អត់ដេញតាមគឺខ្ញុំចង់ទៅណាអាយតាពេលគួបសងសាខ្ញុំតែរកលេងដល់សាជាមួយប៉ាការងារខ្ញុំមិនទៅជួយធ្វើនៅផ្ទះទេទីពិតជាឈឺអស់ចានៅផ្ទះឈឺសាប់ញូតទឹកញាក់មក6ទឹកស្លៀកពាក់ទៅសាលាមិត្តភ័ក្ដិរំទាំងអ្នកចិត្តខាងគេស្ទុះញ៉ៃថាខ្ញុំឈឺអស់ចាអាយតាពេលណាត់ជួបសងសាខ្ញុំតែរកលេងដល់សាជាមួយប៉ាការងារខ្ញុំមិនទៅជួយធ្វើនៅផ្ទះទេទីពិតជាឈឺអស់ចានៅផ្ទះឈឺសាប់ញូតទឹកញាក់មក6ទឹកស្លៀកពាក់ទៅសាលាមិត្តភ័ក្ដិរំទាំងអ្នកចិត្តខាងគេពេលណាត់ជួបសង្សាខ្ញុំតែរកលេដល់សាជាមួយប៉ាការងារខ្ញុំមិនសើជួយធ្វើនៅផ្ទះដេកស៊ីពិតជាខ្ជិលអស់ចានៅផ្ទះខ្ជិលតាមពីងូតញាក់មក6ព្រឹកស្លៀកពាក់ទៅសាលាមិត្តភ័ក្ដិរួមទាំងអ្នកចិត្តខាងគេស្ញប់ស្ញែងថាខ្ញុំខ្ជិលអស់ចាបងប្រុសជំរាបសួរផ្លែកផ្លែកណាស់បាទជំរៀងអត្តន័យបាទ original song អូក៏ជាបេក្ខជននៅក្នុងកម្មវិធីពេញចិត្តឬអត់វគ្គ1ការពេលប្រកួតប្រកួតរួមដល់ពេលប្រឡប់ចប់ចប់ទេពសាស្ត្រការជំរៀងចាបាទហើយបាត់ជំរៀងមិញ3បាត់ហ្នឹងតែងឲ្យយ៉ាពេលប៉ុន្មានដែរអឺបើគិតជា3មោះមួយបាត់មួយខែកន្លះហឺបាទហើយបាត់ខ្ញុំវាយថា4ទៅ5ខែ4 5ខែហើយលើថានិពន្ធលូនឯងនិពន្ធលូនឯងគឺខ្លួនឯងទាំងអស់ 100% បាទ 100% ចាហើយលីរិកជាជីវិតពិតឬក៏សម័យកាត់សម័យដល់ជីវិតទូទៅបាទចម្រៀងពេលខ្លះយើងត្រូវការស៊ីជម្រៅមែនតើអញ្ចឹងយើងត្រូវការយល់ពីទស្សនវិជ្ជាពិតផងពេលខ្លះយើងក៏អាចសួរអ្នកដាច់ឆ្លងកាត់ឬក៏បច្ចេកវិទ្យាខ្លះចឹងទៅណាចាសុំលុយប៉ាសុំអីទៅនេះគេស្អីគេថាពាក្យបល័យពីអីហ្នឹងខ្លួនឯងដែរណាតែកាលហ្នឹងការពេលប្រឡងតបោសមាជិកមានទាំងអស់3នាក់ដល់ពេលឥឡូវសល់ម្នាក់2នាក់ទៀតគាត់រវល់រៀនច្រើនព្រោះរៀនឆ្ងាយបាទកាលនេះដូចព័ត៌មានទទួលបានពេលប្រកួតកម្មវិធីរបស់យើងដូចត្រូវជីកទូដអីឆ្លងមកប្រកួតបាទគឺខ្ញុំនៅខាងលវិអែមដែរបងតូគាត់រសារនិយាយ LA នោះចាអីនៅទេបរាំងហ្នឹងឯងលោកអិនជិលលោកអិនជិលអីហើយការពេលមកប្រឡងពេញចិត្តរអត់វគ្គ1ហ្នឹងអូនអាយុប៉ុន្មានកាលហ្នឹងកាលនោះ2012បាទ2012 2013ចាបីកាលនោះខ្ញុំអាយុជាង10 11ឆ្នាំចាឥឡូវយុមានហើយឥឡូវ15 15មុខចាស់អូនឯងឥឡូវគាត់ច្រើនពេកអត់ទេអត់ទេឲ្យតែអ្នកគិតច្រើនហើយអ្នកសរសេរបទសរសេរអីហ្នឹងគឺដូចថាមុខគាត់អភិវឌ្ឍទៅតាមហ្នឹងហ្មងមែនទេចាស់ទេបងបងគិតអូនគិតស្មានអាយុ20អីតាអុយខ្ញុំមួយឥឡូវមុខក្មេងដូចគ្នាមិនឯងស្គាល់ឡើហ៎ឡើណា Taylor ត
Taylor. Oh, Taylor Swift. យើងជីពី California ទៅ Hawaii គេនិពន្ធមកអាយមែន Taylor Swift អាយ Taylor Swap អើចង់និយាយថាកាពេមកប្រឡងពេញចិត្តអត់វគ្គមួយហ្នឹងណាប្អូននៅក្មេងជាងគេហើយប្រកែតមកជាមួយនឹងគណៈកម្មការជាងគេចាដល់ពេលធំទៅដល់ស្ូវតមកមួយគណៈកម្មការសភាពមែនអូនដោយសារកាលហ្នឹងតមកដោយសារគណៈកម្មការចូលទៅមានវ័យក្មេងដល់ឥឡូវត្រឡប់មកវិញគ្នាចាប់ដើមពេញវ័យគណៈកម្មការយើងក៏ហួសវ័យតែសម័យហ្នឹងស្បែកជើងគាត់ស្អាតហ្នឹងឯងស្បែកជើងគាត់សសធំនិយាយមិញប្អូនដូចជាភ្លេចប្រូបន្តិចភ្លេចមកអីណាចាភាំងបន្តិចដោយសារបទនេះខ្ញុំតែងរបៀបមិនទុំចេះតែងព្រោះខ្ញុំតែងយូរហើយព្រោះការខ្ញុំទៅរំភ្លេងខ្លះក៏ខ្ញុំធ្វើលូនឯងភ្លេងខ្លះធ្វើតាមគេបញ្ចប់ពីការរំមកខ្ញុំធ្វើភ្លេងតែខ្ញុំគិតថាអូបាទសរសេរជំនាញសរសេរដាក់ហាត់រីកອດអត់អីហាត់អត់ហាត់អីទៅណាបាទបន្ទាប់មកភ្លេងនេះខ្ញុំធ្វើឲ្យយូរតមកបានខ្ញុំកាប់វាទុកចោលកាប់អូនេះទឹកទឹកពួកមកទៅមកវិញចាទឹកពួកមកខ្ញុំតាក់តងមកបងបុយហើយបងបុយក៏តាក់តងឲ្យខ្ញុំមកបានខ្ញុំតកោះអាយកចាស់នឹងមកសាក់មើលធ្វើឲ្យអត់ល្បីសោះចឹងបាននាងធំខ្លួនចុះអូនមិនប្រើ Facebook និង YouTube ក្នុងការផ្សព្វផ្សាយបទជំនាញខ្លួនឯងអូខ្ញុំមិនបាច់ទេ please like subscribe នេះឡើងឡើងយកឡើងណោះឡូគេណានោះគេអីមើលសលេងគេលោកឯងដូចតាព្រួយមាសសលេងណាសលេងណាក៏ប្លែងហ្មងអាកូនច្នោក៏ប្លែងវិញចឹងទេបងចូលចិត្ត style អូនល្អឃើញ style ល្អមែនទេបងចូលចិត្តណា style ល្អប៉ុន្តែចេះគាត់ថាតសាពេលប្អូនអីគេហៅ rap ហ្នឹងហ៎ rap ចា rap rapper គឺប្អូន rap ល្អប៉ុន្តែដល់ពេលបាត់ slow វិញអូនច្រៀងរៀងអត់សូវរបៀបច្រៀងចារបៀបច្រៀងមើលចារបៀបច្រៀងហ្នឹងគឺអូនច្រៀងអត់សូវច្បាស់ប្រូលចាសូមស្នើដល់អ្នក original song គឺថាមេតាសូមឲ្យច្បាស់ប្រូលខ្មែរយើងបន្តិចណាអូនច្រៀងកុំសិលលេបពាក្យពេចពើបាទមែនទេដល់ពេលបងប្អូនខ្លះគាត់ស្ដាប់អត់បានអត់ដឹងថាប្រូលឯហ្នឹងអូនចង់ច្រៀងថាម៉េចទៅកន្លែងភ្លុំសែងវិញបងសួរទុំថាមុនដំបូងពាក្យភ្លុំសែងចាប់ភ្លុំអីគេភ្លុំសែងភ្លុំសែងចាភ្លុំសែងអត់សែងអូខេភ្លុំសែងបងអត់មិនចេះដល់ប្រូលដល់ពេលស្អុយមកអត់មកមកចិត្តគ្នាចឹងអ្នកជំនាញខ្លះគាត់អាចជាជាងបែប R&B R&B បានន័យថាសំឡេងពេលខ្លះឡើងចុះគឺវាអត់ស្មើគ្នាចឹងគាត់ដូចពេលខ្លះជាជាងអារម្មណ៍ខ្ញុំមិនចង់បែបពីបងទេមីមេចឹងវាមានលក្ខណៈផ្លាស់អត់អីទេអេហ្នឹងអត់ទេអេហ្នឹងវាជាស្ទាយរបស់គេមួយឯងប៉ុន្តែយើងចង់និយាយថាអក្សរទូអក្សររបស់យើងមួយមួយដូចពេញពតអាស្អេនឹងញើពេញចុះចិត្តដូចតែខ្លះពេញពេញចិត្តចិត្តដល់ពេញដល់ចឹងវាអត់ច្បាស់អូនបើយើងវាឲ្យចំឲ្យបីឲ្យកូនខ្មែរយើងចំនួនក្រោយមួយមកឲ្យស្គាល់នឹងអក្សរសាស្ត្ររបស់ខ្មែរយើងចឹងណាអូនចឹងបងតែខ្ញុំសាក់ជ្រៀងធ្វើអត់ច្បាស់ណាស់តិចមើលហើយដូចខ្ញុំចឹងពិតមែនតែខ្ញុំច្រៀងអក្សរព្រោះឯងប៉ុន្តែអក្សរខ្ញុំខ្ញុំច្បាស់ចាខ្ញុំអានអក្សរច្បាស់ច្បាស់ឲ្យកូនខ្មែរយើងចំនួនក្រោយគាត់ដឹងតែពាក្យហ្នឹងពាក្យអីពាក្យណាជាញ៉េអូនពេញចិត្តតែបងស្នេហ៍ពេញចិត្តអូនធ្ងន់ឡើយអើអើអើនេះតាប៉ិតអូននេះដល់ពេលគាត់អានអត់ច្បាស់ទៅអូអូអូដល់ពេលអញ្ចឹងយើងច្រឡំស្ដាប់អូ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 ភាសាជ្រូកឯណាអូអីតាប៉ិតអូនគាត់ចង់និយាយថាពាក្យអូនអញ្ចឹងណាហើយបងស៊ូមមួយទៀតណាកំណត់អ្វីដែលចង់ឲ្យប្អូនខ្លៃមានកំណត់ចង់បង្កើតនៅបទនិពន្ធដែលផ្ទាល់ខ្លួនឯងមិនចម្លងពីគេអូមែនតើទៅខ្ញុំឃើញកូនខ្មែររបស់យើងពេលខ្លះគាត់ចម្រៀងខ្លួនឯងគាត់អត់សូវធ្វើបាទតែបន្ទាប់មកបាទខ្ញុំចាប់ផ្ដើមធ្វើក៏គេធ្វើច្រើនដែរអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមធ្វើទៅតែការពិតណាខ្ញុំអត់ចង់ឲ្យយើងធ្វើបទមកដើម្បី copy instrument របៀបថាភ្លេងបាទភ្លេងពីគេមកជា melody ជាអីក៏ដោយយើងធ្វើខ្លួនឯងទៅអាគាត់ល្អគឺរបស់យើងបាទចាត្រូវហើយអូនត្រូវហើយចាស់យើងអីយើងចាតែអត្តន័យបងមិញហ្នឹងគឺពេលទៅជួបសង្សាកុហកម៉ាក់ប៉ាអញ្ចឹងបាទកុហកបាច់ទៅប្រាប់គាត់ថាបាច់គួរប៉ា17មកខ្ញុំគួរទិញជាប់លុបទិញអី17ទិញជាប់លុបបាទ
nâng bà đập mơn nó tên cho lúc vì mà đại cho lúc vậy nào đập mơn thế á bà cái trời mà bên chắc mà đại cho lúc vậy nào đập mơn bà đập mơn mà ôn xong mà ôn cứ ở ba này chớn đập mơn bàn phèm bò này tái bà xong chai mình nè cho lúc đập mơn anh phay mơn cứ xảy lìn bà đập con này bà chụp nè các khói chị chẳng khói nhưng bà xong ọc con đò thay này từ tôi thì chị ăn bằng đọc cả hai nhóm lại mai TV ta ớt bà chỉ trong khói nhưng xong ọc con đò thay đi từ tôi mai TV để bàn đọc cả hai nhóm của đôi chia bóng bơi bóng đá để bàn đọc cả hai nhóm lại mà xong đánh bao lời original bóng nhóm phùa cặp dù ơi đại bàn trên đây bóng ơi tôi mong không ạ cái này Facebook mà cả cốt và hai Facebook với kê tăng ớt Facebook bóng chơi share nè bàn ọc con bàn ọc con bàn chút nhỏ ra cái rồi chụp chơi nè ớt bàn ọc con bà phiên chợ ở vẹp buôn được bao nhiêu bạn ở trên đây là bởi tam Facebook nhưng tại tại trên châu ruộng chỉ bị xét cứ dương vào đó sầm khán bạn cứ đặt ra chùm riêng original song có những bốn bao chùm riêng thay thay mình nẹt đại là bởi nẹt đại mình xây là bởi giờ trong cứ dương trong phần hai bao chuyện thay thay tam giải cam bị thì phiên chợ ở vẹp buôn bao nhiêu buổi tháng cam bị thì này mình nẹt tôi xin chuyển vấn trả ơn chỉ bị xét nút cứ cài vậy tam giải cam sai tam giải CTN international được chưa nè nợ khai bất kể ai khơi bạn chẳng dương trong phần hai bao chùm riêng đại khả mai dưỡng nịp bôn bạc luôn ai mở rối phía rồi. Chà, ở con trai